បែងធ្វើអីនេះប៉ា អូឆាហើយទេប៉ាយកម៉ូតូពីជាងមកកូនចង់ដឹងមើលថាវាល្មិចល្មាវាអាចទៅលក់កើតអត់បងប្អូនមកនេះដាច់មួយអស់ហើយហើយស្ងាត់ចេញវីដេអូដែរល្ងឆាហើយបាទស្ងាត់ចេញវីដេអូដោយសារខូចម៉ូតូម៉ូតូរួចធ្វើរួចហើយហើយប្រវិនក៏ថ្ងៃច័ន្ទនេះជួបប្រវិននៅតាមបណ្ដាផ្សារចាប់ពីបន្ទាយមានជ័យទៅបាត់ដំបងពោធិ៍សាត់ប៉ោយប៉ែតថ្ងគោលមងឫស្សីស្រុកបាកានផ្សារបឹងខ្នាជួបប្រវិនដល់ផ្សារបទឹកបទឹកទៀតមកថាផ្សារទៅតាត់ថប់ទេនេះម៉ូតូប្រវិនចេះអ្នកជូនប្រវិនស្គាល់គ្រប់បណ្ដាផ្សារគ្រប់ទីកន្លែងហើយបន្តទៀតគឺលក់សិប្បកម្មខ្មែរយើងវាភ្លៀងផងវាខូចម៉ូតូផងទៅណារួចទេបងប្អូនអរគុណហ្វេនជួយជួយគ្រប់គ្រងប្រវិនជួយឡាជួយសៀជួយទិញជាលពាក់ជួយទិញរបស់ប្រើប្រាស់ខ្មែរជួយឡាជួយសៀជួយប្រើប្រាស់ជួយទិញគ្រប់គ្រងពីដើមរហូតមកដល់បន្តបន្តទៀតអត់ទាន់ចប់ទេមិនចប់តែប៉ុណ្ណេះទេបាទបន្តបន្តទៀតចឹងណាបងប្អូនហើយប្រហែលនាទីហើយកូន មន្ទី20ហ៎ អូចាំ2នាទី3នាទីហើយមួយទៀតនេះបងប្អូនបាទនេះប្រុសអ៊ូអ៊ូនេះឃើញទេសិតតែជាសិតតែពាក់សិតតែអីអីនេះហើយពុកម៉ែបងប្អូនទៅសួរពូវិនថាពូវិនក៏សម្រាកឯណាពេលយប់ឡើងខ្ញុំចង់បញ្ជាក់ទៅនេះមួយជ្រុងសិនណាចង់និយាយថាកូនចាប់ប៉ាច្បាស់តិចបងចង់បញ្ជាក់ពូវិនថាអយប់ឡើងសម្រាកឯណាថាពូវិនយប់ឡើងសម្រាកឯណាជាស្រ័យផងហើយពូវិនឆ្លើយមួយសិនយប់ឡើងពវិនហ្នឹងក៏ចកាបើលក់នៅបេនឡានឲ្យលក់នៅស្វាយពវិនស្រានៅបេនឡានថ្មីបើទៅតាមដល់ម៉ោងឬក៏ដល់ថ្មគោលខ្ញុំពវិនស្រានៅកន្លែងប៉ុស្តិ៍ប៉ូលីសសាលាឃុំអារ៉ាទីភ្លើងបន្តបន្តទៀតអញ្ចឹងណាប្រហែលប៉ុន្តែដេកនឹងសម្រាប់នៅសាលាឃុំគៀនប៉ុស្តិ៍ប៉ូលីសណាប្រហែលបងប្អូនចេះយើងវាសុវត្ថិភាពផងចេះណាប្រហែលបងប្អូនបើសិនយើងសម្រាប់តនេះសារៈតនោះយប់ឡើងវាពិបាកចេះណាប្រហែលបងប្អូនបាទហើយពវិនក៏ដូច comment ថាពវិនលក់ជាបែបទេសនៈទេអត់មានទេបាទពាក្យចាមរាមទេបាទពវិនគាត់សម្រាប់ទៅតាមវត្តតាមប៉ុស្តិ៍ប៉ូលីសអីទេប្រហែលបងប្អូនមកតាមសាលាឃុំអីទេអញ្ចឹងហើយដូចអ្នកបងប្អូនដែលគាត់អាជីវករដែលគាត់លក់អ្នកឆ្នាំងដីលក់កបិតលក់បថៅលក់អីផ្សេងៗណាបងប្អូនក៏អាជីវករលក់ដូចប្រវិនដែរប៉ុន្តែគាត់សម្រាប់ចិត្តគ្នាអញ្ចឹងណាតែទៅឃើញប្រវិនហៅប្រវិនជិះម៉ូតូជិះអីចេះចុះទៅហើយសូមប្រវិនមានតែម្រាមដៃ10ទេសូម